con nó không cần lột gì kìa. Ba. Nhưng bao nhiêu là anh? Ba cái đúng cái kim đo kim mà cho tôi ra. Mày về, chạy về nhé. Đã rồi như thế này. Bao nhiêu là anh? Là nó mới chặt à? Ai mà chặt được nó to đấy nè. Thank you.
ជួងអាណាញ៉ាំដាក់អត់មានចាំច្រោមអត់លោកអាចឆៃទៅជួងខ្លួនមានឡៃទៅជួងនោះដល់មិនអាចដល់ទៅបាទហើយណាគេបងប្អូនបាទណាឡាគេមកបាយមកបាយទៅមកបាយឆ្លាតណាចាំមើលតាឫសីព្រីអាចយកឈ្នះតែបាយបន្តចាញ់អាចពេញចំបាត់ម្ដងហើយនៅបាយជាប់បាយជាប់ដែរយើងតាមគុកតាក់ឡងណាមើលមួយជូតទៅគេតាមប្រឡងសេត្រីអូតាមកវិញទៅ
ៀតបាទដល់គូវាយនេះมันก็มานาน
តាមតែទៅបាយរកទៅតាមតាមវារកឬរកតាមទៅតែអាយលីហើយបាទយើងទៅមានតែញ៉ាំតែទៅមក